អញ្ញោអ្នកនាងអោកសុគន្ធកញ្ញាធ្វើគណៈកម្មការច្រើនចំនួនហើយស្រាប់តែបង្ហោះសារផ្លែផ្លែចង់លាឈប់បងប្អូនជាទីគោរពរាប់អានអ្នកនាងអោកសុគន្ធកញ្ញាគឺចង់លាឈប់ចេញពីកម្មវិធីលំដាប់ថ្នាក់ពិភពលោកនានាក្រោយពេលដែលមួយរយៈចុងក្រោយនេះនាងធ្វើអរិយាពេលយ៉ាងយូរជាងដល់ឆ្នាំនិយាយទៅគឺឡើងឆ្អែតឆ្អល់ទៅហើយអញ្ចឹងធ្វើឲ្យនាងក្រែងតែម្ដង អ្នកនាងអោកសុគន្ធកញ្ញាដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងដែលមានបទពិសោធន៍ច្រើនឆ្នាំនិងកំពុងតែផ្ទុះនៅការគ្រប់គ្រងចាប់អារម្មណ៍ខ្លាំងដែលនាងក៏កំពុងតែខ្លាចទៅជាគណៈកម្មការសំខាន់សំខាន់នៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមិនដែលបាត់មុខឡើយដែលធ្វើឲ្យម្នាក់ម្នាក់កោតសរសើរយ៉ាងខ្លាំងថាអោកសុគន្ធកញ្ញាជាមនុស្សម្នាក់ដែលមានសមត្ថភាពទាំងធ្វើគណៈកម្មការទាំងតារាចម្រៀង ហើយមិនត្រឹមតែប៉ុណ្ណោះនាងក៏ជាតារាចម្រៀងម្នាក់ដែលពោពេញដោយការគ្រប់គ្រងខ្លាំងមែនទែនដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ឡើងដោះស្លាយទៅហើយនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកធំៗរបស់ហងមាជាច្រើនចំនួនរួចមកហើយដែលដូចជាកម្មវិធី Cambodian Idol, The Voice Cambodia, The Voice Kids Cambodia, X Factor Cambodia, Beat the Best ជាដើមដោយឡែកនៅក្នុងវគ្គ Live Show នៃសប្តាហ៍ទី 5 នៃកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី 4 កាលពីថ្ងៃទី 14 ខែសីហាឆ្នាំ 2022 កន្លងទៅនាងបានឲ្យទស្សនិកជនស្រែកហ៊ោកញ្ជ្រៀវកងរំពងពេញឆាកដែលបេក្ខជននីមួយៗឡើងបញ្ចេញសមត្ថភាពទោះបីជាយ៉ាងណានៅក្នុងរាត្រីដ៏រំភើបនៅក្នុងការប្រឡងនេះមហាជនអ្នកគាំទ្រក៏ដូចជាមានការចាប់អារម្មណ៍ជាខ្លាំងទៅលើពាក្យសម្ដីរបស់គណៈកម្មការអោកសុគន្ធកញ្ញា ដោយជាកម្ពុជាតារាចម្រៀងស្រីរូបនេះបានលើកឡើងគួរឲ្យភ្ញាក់ផ្អើលថានេះអាចជាឱកាសចុងក្រោយហើយសម្រាប់នាងខ្ញុំដែលធ្វើជាគណៈកម្មការនៅក្នុងកម្មវិធី Cambodian Idol នៅក្នុងរដូវកាលនេះការលើកឡើងរបស់អ្នកនាងអោកសុគន្ធកញ្ញាបានធ្វើឲ្យទស្សនិកជនអ្នកគាំទ្រនឹងវែកញែកនិងបានខ្លាចទៅជាប្រធានបទគួរឲ្យចាប់អារម្មណ៍មួយព្រោះថាអ្នកនាងធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក ខាងលើនឹងបួនរដូវកាលជាប់ជាប់គ្នាប៉ុន្តែនៅសុកសុកបែរជានាងបានបង្ហើបរឿងគួរឲ្យភ្ញាក់ផ្អើលបែបនេះទៅវិញទោះបីជាយ៉ាងណាការវែកញែកចង់ដឹងអំពីរឿងអ្នកគ្រប់គ្រងពាក់ព័ន្ធជាមួយនឹងរឿងអ្នកនាងអោកសុគន្ធកញ្ញាលាឈប់ពីគណៈកម្មការនេះដោយថាអោកសុគន្ធកញ្ញាគឺមិនអាចបកស្រាយអ្វីបានច្រើនទេប៉ុន្តែនៅក្នុងថ្ងៃទី 16 ខែសីហានេះអ្នកម៉ាក់សម័យថ្មីខាងលើបែរជាបង្ហោះសារពោពេញដោយអត្តន័យថា ការជឿចាប់របស់មនុស្សម្នាក់ម្នាក់គ្មានដែនកំណត់តែយ៉ាងណាក៏ផ្ដេកផ្ដួលរមូលសំក្រិចទៅតាមការជឿចាប់ក្រោកឈរតតាំងនឹងរឿងមមប្រាប់ខ្លួនឯងឲ្យទទួលយកគ្រប់យ៉ាងដែលបានកើតមានឡើងគ្មានជីវិតអ្នកណាម្នាក់ស្គាល់ពាក្យថាសុខរហូតនោះទេក្រោយភ្លៀងទើបមេឃស្រឡះការលើកឡើងរបស់អ្នកនាងអោកសុគន្ធកញ្ញានេះទំនងជានាងហាក់បីដូចជា បាទជាចង់ចែកចែងមែនហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like